អប្សរានិទានសូមជូនរឿងទេវតាសាច់សោយកាលពីព្រេងនេះមានមនុស្សកំសត់ពីរនាក់ប្តីប្រពន្ធមានកូនប្រុសមួយកូននោះកើតឡើងវេលាណាមានទេវតាអាក្រក់មកថែរក្សាសាច់សោយតាំងពីទេវតាអាក្រក់នោះបានមកសាច់សោយក្មេងនោះឪពុកម្ដាយក៏ស្លាប់ចោលអស់ទៅក្មេងនោះនៅជាមួយនឹងជីដូនក៏ថែរក្សារហូតមកដល់អាយុ20ឆ្នាំថ្ងៃមួយក្មេងនោះក៏បានចូលទៅក្នុងព្រៃដើម្បីរកអូសកំពុងតែកាប់អូសមានទេវតាមួយអង្គទៀតដែលជាទេវតាល្អជួយឲ្យចម្រុងចម្រើនយសស័ក្តិភោគសម្បត្តិទេវតានោះក៏និយាយនឹងទេវតាអាក្រក់ថាតាំងពីអ្នកឯងចូលមករក្សាមនុស្សនោះកាលណាម្ដាយឪពុកគ្នាស្លាប់អស់ទៅហើយគ្នាក្រលំបាកពន់ពេកហើយថារិទ្ធអំណាចអ្នកឯងខ្លាំងពូកែមែនទេវតាអាក្រក់និយាយតបទៅវិញថាអ្នកជឿថាអំណាចខ្ញុំពូកែទេទេវតាល្អក៏ឆ្លើយថាខ្ញុំជឿហើយប៉ុន្តែខ្ញុំសូមរក្សាមនុស្សនេះម្ដងទេវតាអាក្រក់ក៏ព្រមបើកអំណាចឲ្យទេវតាល្អចូលមកថែរក្សាហើយក៏ហោះចេញទៅទេវតាបណ្ដាលឲ្យមនុស្សនោះកំពុងតែកាប់អូសក៏ដាក់ដឹងចុះហើយភ្ញាក់ខ្លួនព្រឺតហើយក៏គិតថាអោអញអើយបើអញរស់នៅគ្រាន់អញនឹងរកស៊ីចិញ្ចឹមជីវិតជីដូនរបស់អញប្រសិនបើជីអញស្លាប់ទៅតើបានអ្នកណានឹងរកស៊ីចិញ្ចឹមជីដូនអញទៀតបើដូច្នេះអញគិតទៅនិយាយបបួលយាយអញទៅនៅធ្វើខ្ញុំសេដ្ឋីគ្រាន់តែបានសំបាយគេស៊ីប្រហែលជាគេព្រមហើយគិតតែប៉ុណ្ណេះក៏លែងកាប់អស់ហើយត្រឡប់ទៅវិញទៅដល់ក៏និយាយប្រាប់ជីដូនតាមដំណើរសពគ្រប់ដែលខ្លួនបានកិនកាលទៅកាប់អស់ជីដូនបានស្ដាប់ហើយក៏ចូលចិត្តរួចក៏ព្រមតាមចៅមនុស្សកំសត់ទាំងពីរនាក់គឺជីដូននិងចៅក៏បាននាំគ្នាដើរទៅផ្ទះមហាសេដ្ឋីដល់ចូលទៅក្នុងរបងរបស់គេហើយក៏ទៅអង្គុយបត់ជើងនៅមាត់ជណ្ដើរមហាសេដ្ឋីលុះបន្តិចទៅមហាសេដ្ឋីប្តីប្រពន្ធក៏បាននាំគ្នាចេញមកក្រៅក្រឡេកទៅឃើញអ្នកទាំងពីរអង្គុយក៏បានសួរថាឯងមកទីនេះមានប្រាថ្នាអ្វីទៅបុរសកំសត់នោះក៏បានឆ្លើយជម្រាបទៅសេដ្ឋីថាខ្ញុំពីរនាក់ជីដូននិងចៅនេះបានចង់មានឱកាសចង់សុំនៅធ្វើជាខ្ញុំបម្រើលោកគ្រាន់តែយកបាយចិញ្ចឹមជីវិតមហាសេដ្ឋីស្ដាប់ហើយក៏ឆ្លើយថាបើអីចឹងឯងនៅចុះបុរសនោះក៏បានទៅជម្រាបទៅមហាសេដ្ឋីថាសូមលោកមេត្តាឲ្យខ្ញុំនៅបម្រើខាងលើផ្ទះបាយហើយនឹងផ្ទះធំមហាសេដ្ឋីក៏បានយល់ព្រមទើបយាយចាស់នោះក៏បានសុំគ្រាន់តែដេញមន្ទាកុំឲ្យវាស៊ីស្រូវកាលណាពេលគេយកស្រូវទៅហាលបុរសនោះខំយកចិត្តទុកដាក់បម្រើសេដ្ឋីមិនឲ្យទាស់ចិត្តបន្តិចសោះមហាសេដ្ឋីមានចិត្តអាណិតស្រឡាញ់រាប់អានលុះយូរទៅប្រមាណជា 3-4 ឆ្នាំបុរសនោះក៏បានសុំមហាសេដ្ឋីទៅខ្វៀលក្របីវិញដល់នៅខ្វៀលក្របីផ្លាស់អស់ខ្សែពួរចាស់ទាំងប៉ុន្មានជួសជុលក្រោលឲ្យស្អាតល្អឡើងក្របីទាំងអស់ចំនួន100ក្បាល
ដល់យូរទៅមហាសេដ្ឋីប្តីប្រពន្ធក៏បាននិយាយគ្នាថាតាំងពីអានេះទៅខ្វៀលក្របីយើងមិនដែលទៅមើលវាម្ដងសោះដូច្នេះត្រូវយើងនាំគ្នាទៅមើលវាម្ដងនិយាយរួចហើយក៏បាននាំប្តីប្រពន្ធទៅលុះទៅដល់មើលទៅក្របីខ្សែពួរនិងក្រោពេញចិត្តយ៉ាងខ្លាំងក៏ត្រឡប់មកវិញរួចក៏បន្តនិយាយគ្នាថាអានេះជាមនុស្សល្អកាលដែលយើងឃើញមុនមិនដែលមានប្រដាប់សម្រាប់ក្របីថ្មីយ៉ាងនេះនោះទេឥឡូវនេះមានព្រមអានេះជាមនុស្សចិត្តត្រង់និងចៅហ្វាយនេះបុរសនោះទៅខ្វៀលក្របីរាល់ថ្ងៃមានកាលថ្ងៃមួយនោះពេលល្ងាចដេញក្របីត្រឡប់មកក្រោលវិញមកដល់ត្រពាំងមួយដេញក្របីចុះទៅទឹកត្រពាំងទៅជន់ដុំមាសនៅក្នុងត្រពាំងនោះបែរទៅខាងណាក៏សុទ្ធតែដុំមាសពាសពេញត្រពាំងទាំងអស់បុរសនោះក៏បាននិយាយថាដុំថ្មអ្វីក៏ច្រើនម្ល៉េះប៉ះជើងស្ទើរស្លាប់ហើយថាហើយក៏យកដុំមាសមួយដុំមករួចគិតថាអញនឹងយកដុំថ្មនេះទៅផ្ញើយាយអញព្រោះថ្មនេះល្អបុរសនោះក៏បានដេញក្របីចូលទៅក្រោលរួចហើយក៏យកដុំមាសនោះទៅជូនជីដូនបានឃើញដុំមាសហើយសួរទៅចៅថាណែចៅយកមកពីណាយកទៅវិញទៅយាយមិនហ៊ានយកទេដុំមាសនេះធំខ្លាំងណាស់បុរសដឹងជាដុំមាសដូច្នេះហើយក៏យកទៅទុកក្នុងត្រពាំងវិញហើយក៏កត់ចំណាំកន្លែងទុករួចក៏ត្រឡប់មកវិញថ្ងៃក្រោយមកព្រះមហាក្សត្រទ្រង់លបងចិត្តពួកសេនាបតីទ្រង់មានព្រះបន្ទូលទៅនឹងអាមាត្យថាអ្នកឯងទៅប្រាប់សេនាបតីទាំង4ថាល្ងាចនេះឲ្យដេកចាំព្រះបរមរាជវាំងនៅចុងព្រះរាជរោងអាមាត្យក៏បាននាំយកព្រះបន្ទូលទៅជម្រាបសេនាបតីទាំង4តាមដំណើរសេនាបតីទាំងនោះក៏បានរៀបចំខ្លួនមកដេកតាមព្រះរាជបញ្ជាពេលមកដល់ហើយដេកនោះមិនគិតប្រុងប្រយ័ត្នអ្វីសោះគិតតែពីដេកទល់ភ្លឺលុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់យាងមកទតសេនាបតីទាំង4នោះឃើញថាដេកទាំងអស់គ្នាក៏ទ្រង់យាងត្រឡប់ទៅក្រឡាព្រះបន្ទំវិញដល់ព្រឹកឡើងទ្រង់ព្រះរាជបន្ទូលឲ្យចាប់សេនាទាំងនោះយកទៅកប់ចោលទៅលុះល្ងាចក្រោយមកទៀតទ្រង់ក៏មានព្រះរាជបន្ទូលឲ្យហៅមហាសេដ្ឋីទាំង4ឲ្យមកដេកដូចមុនទៀតមហាសេដ្ឋីដែលជាចៅហ្វាយបុរសកំសត់នោះភ័យណាស់ព្រោះមិនដឹងជាមានរឿងអ្វីបានជាស្ដេចឲ្យសម្លាប់សេនាបតីទាំង4មុននោះឥឡូវមកដល់វេនខ្លួនទៀតគិតថាមកជាស្លាប់ហើយកូនប្រពន្ធទាំងប៉ុន្មានយំសោកទាំងអស់គ្នាលុះបន្តិចទៅឮទៅដល់បុរសកំសត់ក៏បានឡើងមកសួរថាហេតុអ្វីបានជាយំសោកយ៉ាងនេះមហាសេដ្ឋីក៏បានប្រាប់ទៅតាមដំណើររឿងបុរសថាបើដូច្នេះខ្ញុំសូមទៅដេកជំនួសមហាសេដ្ឋីឮដូច្នេះហើយក៏មានអារម្មណ៍ត្រេកអរយ៉ាងខ្លាំងឲ្យរកសំពត់អាវល្អយកមកឲ្យបុរសកំសត់នោះស្លៀកពាក់ដោយគិតថាមុខជាស្លាប់ហើយលុះបុរសរៀបខ្លួនរួចស្រេចនឹងទៅដេកចាំវាំងជាមួយនឹងពួកមហាសេដ្ឋីឯទៀតតែពេលទៅ
បុរសនោះយកទាំងដាវមួយទៅផងទៅដល់ហើយក៏ដេកពួកមហាសេដ្ឋីឯទៀតគេអង្គុយនិយាយគ្នាលេងលុះដល់យប់ជ្រៅទើបនាំគ្នាដេកលក់អស់បុរសនោះដឹងថាគេដេកស្ងាត់ក៏ក្រោកឡើងអង្គុយតែម្នាក់ឯងលុះដល់យប់ជ្រៅស្ងាត់ស្ដេចទ្រង់ចេញមកដូចមុនទៀតមកដល់ចុងព្រះរាជរោងបុរសនោះក្រឡេកឃើញក៏បានទាញដាវបានដេញកាប់ធ្វើជាកាប់ផុតស្ដេចក៏បានរត់រួចទៅក្នុងមួយយប់នោះស្ដេចក៏បានចេញមក3 ដងបុរសនោះក៏បានដេញកាប់ទាំង3 ដងស្ដេចទ្រង់រត់ទៅវិញលុះព្រឹកឡើងស្ដេចទ្រង់មានព្រះរាជបន្ទូលឲ្យចាប់សេដ្ឋីទាំង3 នាក់ដែលដេកនោះយកទៅកប់ចោលហើយទ្រង់មានព្រះរាជបន្ទូលឲ្យទៅហៅបុរសកំសត់នោះទៅទ្រង់មានព្រះរាជបន្ទូលសួរបុរសកំសត់នោះថាឯងជាសេដ្ឋីឈ្មោះអ្វីបុរសកំសត់ក្រាបទូលថាទូលព្រះបង្គំជាខ្ញុំជាកូនមហាសេដ្ឋីឈ្មោះនោះស្ដេចមានព្រះបន្ទូលទៅឲ្យកោះហៅមហាសេដ្ឋីដែលជាចៅហ្វាយបុរសកំសត់នោះឲ្យមកជួបទ្រង់បន្ទាប់មកទ្រង់ក៏មានព្រះបន្ទូលសួរថានេះជាកូនរបស់អ្នកមែនទេឬមហាសេដ្ឋីក្រាបទូលឆ្លើយទទួលថាកូនមែនព្រះអង្គស្ដេចមានព្រះបន្ទូលថាបើកូនសេដ្ឋីឯងអញសូមធ្វើជាកូនអញមហាសេដ្ឋីក៏ថ្វាយបុរសនោះទៅឲ្យស្ដេចហើយក្រាបបង្គំលាទៅផ្ទះវិញស្ដេចមានព្រះរាជបុត្រីមួយព្រះអង្គទ្រង់ក៏បានរៀបចំផ្សំផ្គុំនឹងបុរសកំសត់នោះជាប្តីប្រពន្ធទៅហើយអភិសេកឲ្យឡើងសោយរាជយូរទៅស្ដេចបុរសនោះនឹកឃើញដល់មាសដែលនៅក្នុងត្រពាំងក៏ត្រាស់បង្គាប់ទៅមហាសេដ្ឋីជាឪពុកឲ្យទៅដឹកមាសមកដាក់ក្នុងឃ្លាំងទុកមួយថ្ងៃក្រោយមកបុរសដែលជាស្ដេចនោះចង់ចេញទៅកាន់ចុងព្រះរាជរោងឲ្យសេនាបតីគាល់គេក៏ទទួលស្ដេចឪពុកទ្រង់ក៏បានហាមថាឯងជាជាតិរាស្ត្របើចេញទៅត្រូវយកព្រះមហាសីទៅផងស្ដេចបុរសទ្រង់យាងចេញទៅកាន់ចុងព្រះរាជរោងជាមួយព្រះអគ្គមហេសីពួកនាម៉ឺនទាំងពួងគាល់ត្រៀបត្រានៅវេលានោះទេវតាអាក្រក់ដែលរក្សាបុរសនោះអំពីដើមមកក៏បានត្រឡប់មកវិញក៏ជួបប្រទះជាមួយនឹងទេវតាល្អហើយពួកគេក៏និយាយគ្នាថាឥឡូវនេះអ្នករក្សាមនុស្សនេះតាំងពីលំបាកទាល់តែបានធ្វើជាស្ដេចថែមទៀតផងនោះឃើញថាអំណាចរបស់អ្នកពូកែមែនបើដូច្នេះអ្នកចេញទៅឲ្យខ្ញុំសូមរក្សាម្ដងទេវតាល្អប្រគល់ស្ដេចកំសត់ឲ្យទៅទេវតាអាក្រក់ហើយគេក៏បានហោះទៅពេលនោះក៏មានភ្លៀងផ្គរទេវតាអាក្រក់ក៏បណ្ដាលចិត្តស្ដេចបុរសនោះក្នុងមួយរំពេចស្ដេចនោះមិនបានគិតលោកមានព្រះបន្ទូលចំពោះនាម៉ឺនដែលគាល់ត្រៀបត្រាថាអញឮផ្គរលាន់ស្រណោះកាលនៅខ្វៀលក្របីពីដើមណាស់គ្រាន់តែប៉ុណ្ណេះមហាសីឮក៏ស្ទុះទៅរកព្រះបិតាហើយក៏ក្រាបទូលថាព្រះវរបិតាមិនគួរឲ្យខ្ញុំម្ចាស់
từ áo manu khuyên cờ bầy ní xa lời nhóm mà chá lên dọc hơi Prúa vì nị giấy chòm một nị mướn đã có triệp trà thá lứ cổ loán sro nó ca nợ khuyên cờ bấy bị đám nhóm mà chá mà kế chiếm mối nâng bộ nị mướn sập một mình trời ná nhóm mà chá mình dốt chia bắt đầy tì đặt bầy đá lư địch này hỏi cô áo chạp đạch nú dột từ đã cục từ đã cúc ban bẹ cần đạt ngay tê với đà lỗ đà rẹ xá mùn nú cô bàn trở lọc một quánh hỏi nị giấy nâng tê với đà ạc thá nẹ miến rật ổm nạch nè chùl mốt rẹ xá phliếm đạch bồ rõ cô bán chộp cục phliếm được nè nè anh chới tới chó tục ao nhóm rẽ xa vành bà đông rồi hỏi tê vật đà lỗ có bấn đá chất đạch bồ rõ nực khơi phliêm thá ánh mình cú plot xâm đấy áo tòa ta chọp cúc chọp chở quá nụ xa bọn tá miền nà đằng thá ánh chọp nơi nông cúc nì lối đôi nè ánh nâng bông cóp từ ao sẽ thấy ở bọc ánh áo dột mía đà bán một bị nóng trọc bèn nấu đón thua chia rụp cờ bấy mùi rối đã chừng biến mía mùi rối dột một áo anh nông ngày ấy bị prật cật tà bọn né có bán pra mê cúng ao từ prap sẽ thấy đa chí ở bục luân thả đánh miền prẹ bần tổ tha áo dột mía đòm thừa chia rụp cờ bầy mười rối đã nơ lờ biển mía mười rối háo dột từ thoái đạch đòl cần lại trung sẽ thấy lư hỏi có bán hai chiêng tàng buông ao thớ nông rồi dẹp bèl mới dốt ao hỏi lúc đòl bật lãng cô áo nhôm sợi sẽ thấy mùi rồi né tú dột từ thoái đạch khăn đồng bè rì cho ven đạch bẫy đá mỹ tốt một hướng áo amad rột tờ mơ amad có mô krap tùl vĩnh trúng miên bè bần tùl oi hái nẹ tùl cờ bầy nụ chôl mốt hỏi trùng miền bè bần tổ tha niềng ai nhà rôl khăn nía dốt cờ bầy miền ní tên là đáy sợi tiền nú có ban ní tha khi nhóm mà chá dốt mía tất vài bè ong đánh trùng chiếm trúng có oi hái bè rì cho bọt trấy thà bè mò hà sấy đạch cầm sót oi chánh một mớ hỏi miền bè bần tù thá côn ơi đài bắt đầy ấy thá sro nọ khuyên cờ bấy nú mình mến cờ bấy sạt nô tê cứ rụp cờ bấy miền ni anh côn mưa cờ bấy ni chó nà hái côn cùng khẩn nâng bắt đấy dột bắt đấy vinh tư miền bè bần tù ta bắt này hỏi có trúng ao từ đỏ lên đánh bờ rò cầm sọt trên mố hỏi trùng áo bị sái chia muối nâng niếng chia bè rì cho bọt trấy ao láng soi rì xăm bát chia sọc sọ bái riêng tới prom tiếng gì chỉ đốn này bờ rò nú tiết phong rật thị ông nát nơi tây và đá praj nhá nơi lườm nụ rướng tê và đà sạch sỏi bạn mong đó tì mà chóp sớm ô cùn áp srana tiến xôm chốn đường bồ rót đơn đừng propon cả bị bầy ní miền bồ rò né chọn bàn propon cô tới đơn đừng cồn kề mà nè mà đài ở bục kê thá ba chón bàn cồn dường chia propon lù tài ao dưỡng chọn trám tật bàn bầy giúp
ទើបយើងឲ្យកូនបានបុរសនោះក៏យល់ព្រមឲ្យគេចងត្រាំនៅក្នុងទឹកដល់ត្រាំទឹកបាន2យប់បុរសនោះឃើញភ្លើងឆេះលើកំពូលភ្នំក៏បានលើកដៃឡើងអាំងលេងគេមើលមកឃើញថាបុរសនោះកំពុងតែអាំងភ្លើងគេក៏មិនសម្រេចចិត្តឲ្យប្រពន្ធទៅនឹងកំឡោះនោះឡើយបុរសនោះខឹងខ្លាំងណាស់ក៏បានទៅប្តឹងចៅក្រមក៏ឲ្យទៅកោះហៅម្ដាយឪពុកខាងស្រីនោះមកជំនុំជម្រះចៅក្រមក៏បានយកសំណូកពីអ្នកចុងក្តីក៏កាត់ថាចៅឯងត្រូវចាញ់គេហើយមិនត្រូវបានកូនគេទេបើដូច្នេះចៅឯងទៅរៀបបាយយកមកឲ្យគេស៊ីឯចៅនោះឮចៅក្រមកាត់ថាមិនត្រូវបានកូនគេជាប្រពន្ធហើយគេប្រើទៅរៀបចំបាយមកឲ្យគេស៊ីផងក៏ទូចចិត្តយ៉ាងខ្លាំងដើរបណ្ដើរយំបណ្ដើរទៅប្រទះនឹងសុភាទន្សាយក៏បានសួរថាអ្វីបងបានជាយំបុរសនោះក៏បានប្រាប់ពីដំណើររឿងសពគ្រប់ប្រការសុភាទន្សាយសួរថាគេឲ្យបងឯងទៅណាឥឡូវនេះបុរសនោះក៏បានឆ្លើយថាឥឡូវគេប្រើឲ្យទៅរៀបបាយសុភាទន្សាយក៏និយាយវិញថាពេលបងរៀបចំរួចរាល់ហើយមកយកអញទៅផងអញនឹងជួយជំនុំឲ្យតែអញទៅមុខជាឈ្នះហើយបើបងឯងរៀបចំបាយមកស្លកុំដាក់អំបិលប្រហុកដាក់ក្បែរខាងនោះស្លតែត្រីនិងបន្លែបានហើយបុរសនោះឮសុភាទន្សាយអួតដូច្នេះក៏មានអារម្មណ៍អរខ្លាំងណាស់ខំទៅរៀបចំបាយម្ហូបដោយបង្គាប់នៃសុភាទន្សាយហើយក៏បានយកមកជូនគេពីរនាក់នឹងសុភាទន្សាយទៅដល់ចៅក្រមឃើញសុភាទន្សាយមកក៏បានសួរថាបងទន្សាយមករកអ្វីសុភាទន្សាយក៏បាននិយាយថាមកជួយជំនុំក្តីលោកចៅក្រមក៏បាននិយាយថាចាំស៊ីបាយហើយចាំនិយាយគ្នាតទៀតចៅក្រមដល់ពេលស៊ីបាយនោះក៏សួរទៅថាស្លអ្វីក៏សាបម្លេះសុភាទន្សាយឆ្លើយឡើងថាភ្លើងឆេះលើកំពូលភ្នំថាក្តៅដល់ចោះអំបិលប្រហុកក្បែរនោះមិនដេចក៏មិនប្រៃដល់ផងសុភាទន្សាយឆ្លើយតែប៉ុណ្ណេះចៅក្រមទាល់ប្រាជ្ញាទើបកាត់សេចក្តីឲ្យបុរសនោះឈ្នះឲ្យបានប្រពន្ធទៅបុរសនោះចេះឯងឲ្យក្រែងចេះគេរឿងបុរសដណ្ដឹងប្រពន្ធបានមកដល់ទីបញ្ចប់សូមអរគុណអប្សរានិទានសូមជូនរឿងចាបស្រុកនិងចាបព្រៃកាលពីព្រៃនេះមានចាបស្រុកនិងចាបព្រៃដើររកស៊ីដោយពួកជារៀងរាល់ថ្ងៃខាងចាបស្រុកមានមេបាប្រដៅថាបើរកស៊ីកុំជជែកឆ្លោះគ្នាឲ្យលឺមាត់គើងកងឡើយឲ្យប្រយ័ត្នខ្លួនបើព្រានវាវាយលបត្រូវឲ្យបបួលគ្នាខំហើទូលលបឲ្យរបើកដើម្បីនឹងឲ្យរួចរស់ជីវិតពួកចាបស្រុកក៏បានធ្វើតាមដំបូន្មានមេបាប្រដៅតែងដើររកស៊ីមិនសូវហ៊ានមាត់ឲ្យលឺជាកក្រឹកកក្រែងនោះទេជួនកាលបើព្រានវាយលបត្រូវពួកវាក៏បបួលគ្នាខំហើទូលលបព្រានបានរួចជីវិតតែរៀងមកមានកាលថ្ងៃមួយពួកចាបព្រៃនិងចាបស្រុកហើរចេញទៅរកស៊ីក៏បានជួបប្រទះនឹងវងគ្នានៅឯដើមត្រែងមួយគុំ
ពួកចាបព្រៃទុំនៅខាងក្រោមពួកចាបស្រុកក៏ទុំនៅខាងលើហើយក៏បានបាក់មែកដើមត្រែងពីលើមកត្រូវក្បាលចាបព្រៃក៏និយាយប្រកាន់ទៅកាន់ចាបស្រុកថាហេតុអ្វីក៏កាច់មែកត្រែងទម្លាក់មកឲ្យត្រូវក្បាលពួកយើងចាបស្រុកក៏បានប្រាប់ទៅចាបព្រៃវិញថាយើងមិនបានកាត់មែកត្រែងឲ្យធ្លាក់បាក់មកត្រូវអ្នកឯងទេគឺមែកត្រែងវាបាក់ដោយខ្លួនឯងធ្លាក់មកទេតើពួកចាបព្រៃជាពួកឥតកាន់ដំបូន្មានមិនពិចារណាឲ្យឃើញខុសត្រូវក៏បបួលគ្នាបង្កហេតុបង្កើតជាជម្លោះនឹងពួកចាបស្រុកទង្វើនេះបានធ្វើឲ្យមានសំឡេងរំខានយ៉ាងខ្លាំងកងឡើងពួកព្រានឮមាត់ចាបនៅគុំត្រែងនោះច្រើនក៏បានយកលបទៅវាយត្រូវគ្រប់ទាំងអស់ចាបទាំងពីរពួកនេះក៏បានត្រូវលបហើយក៏នៅតែជាប់ឆ្លោះគ្នាទៀតចាបស្រុកក៏បានពោលទៅកាន់ចាបព្រៃថាបើពួកឯងក្រនបើហេតុម្ដេចក៏មិនបំរាស់ឲ្យរួចពីលបនោះទៅចាបព្រៃក៏បានពោលមករកចាបស្រុកវិញថាបើពួកឯងក្រនបើវិញហេតុអ្វីក៏មិនបំរាស់ឲ្យរួចពីលបនេះទៅបានតែពាក្យបញ្ជូនគ្នាទៅវិញទៅមកមិនគិតបំរាស់ឲ្យរួចជីវិតសោះកំពុងតែឆ្លោះប្រកែកគ្នាព្រានក៏បានមកទាន់រួចចាប់បានចាបទាំងអស់នេះហើយក៏ពិឃាតខ្សែអស់ទៅនេះហើយចាបស្រុកដែលជាពួកចាបល្អតែខកខ្លួនមករកស៊ីជួបនឹងពួកវងចាបព្រៃជាពួកចាបដែលប្រព្រឹត្តអាក្រក់ក៏មានរឿងឆ្លោះគ្នាទាល់តែព្រានវាយលបត្រូវស្លាប់ទាំងអស់គ្នាចោទគេដោយស្មានត្រឡប់បានក្តីទុក្ខរឿងចាបស្រុកនិងចាបព្រៃបានមកដល់ទីបញ្ចប់សូមអរគុណអប្សរានិទានសូមជូនរឿងខ្ពើមអាចជីដំរីខ្ពើមក្តីឡើងចុងត្នោតកាលពីព្រេងនេះមានបុរសម្នាក់ខ្ពើមក្តីទៅឡើងចុងត្នោតហើយយកស្លឹកត្នោតចាក់ស្មុកចាក់ធ្វើរូបសត្វផ្សេងហើយគិតថាអញលក់ស្មុកទាំងនេះយកប្រាក់ទៅទិញសម្លៀកបំពាក់និងទិញក្របីដើម្បីធ្វើស្រែហើយនឹងលួសខ្ញុំប្រើបើកាលណាអញប្រើវាមិនបានអញនឹងវាយធាក់វាថាតែប៉ុណ្ណេះហើយក៏ទៅយកជើងធាក់ស្មុកនោះធាក់មិនស្រួលក៏បានជ្រុលជើងធ្លាក់មកពីលើចុងត្នោតតែបុរសនោះប្រវាចាប់ចុងស្លឹកត្នោតជាប់ដូចជាគេចងព្យួរនៅឯទីនោះបុរសនោះភ័យណាស់មិនដឹងថាគិតយ៉ាងណាឡើយនៅពេលនោះបុរសម្នាក់ទៀតដែលខ្ពើមអាចជីនៅលើតែខ្នងដំរីក៏បានបរដំរីនោះលូកដល់ក្រោមដើមត្នោតបុរសខ្ពើមក្តីក្រឡេកឃើញក៏ស្រែកហៅថាអោអ្នកជីដំរីមេត្តាជួយយកអាយុខ្ញុំផងបុរសជីដំរីក្រឡេកឃើញបុរសខ្ពើមក្តីតោងធៀងត្នោតជួខ្លួននៅទីនោះក៏ឆ្លើយតបទៅវិញថាមិនដឹងជួយដូចម្តេចទេបុរសនៅឯចុងត្នោតនោះក៏បានតបមកថាអ្នកឯងបរដំរីមកទីខាងក្រោមខ្ញុំហើយអ្នកឯងឈរទាញជើងខ្ញុំចុះមកបុរសជីដំរីឮហើយក៏បានធ្វើតាមហើយក៏បរដំរីទៅពីខាងក្រោមរួចហើយក៏បានឈរលើខ្នងដំរីលើកដៃប្រវាចាប់ជើងកំពុងតែចាប់ជើងនោះដំរីដែលនៅពីក្រោមក៏វាដើរទៅមុខដូចជាមានគេដេញ
Bồ rò pì nét có bán nơi chóp chúa tới 8 thiên thân nốt nơi tì nu. Bồ rò kháng lứa phây bế có rí ách đã các bá bồ rò kháng króng. Bồ rò pì nét phây ná mình đấng chia thừa đôi mà đấy. Nông bề về lệ nú. Bồ rò tâm bè chàng bồ nét có bán đà rộp xì càn cái đấy. Lũ đà tự đó cần lại nú. Có bán khơi bờ rò pì nét đà tóng thiên thần nọt nú. Rồi có sài tha. Nét lục tiàng bồ nét đà đà. Xôm lục mê tá chui dột á xá buộc nhóm phong. Xâm nhóm nâng bán tự nới chia nhóm bầm rá rồi bỏ lục. Bồ rò tông bế bồ nét lừa háo có nghĩa mưa từ kháng lứa. Có kế ban khơi bồ rò pì nét nú. Có chùm nông khnia thá. Dưới tàng bồn nét tăng bị đà rộp xì càn cái đầy mốt. Dù ngay khai nằm hỏi. Mình đã bàn nhóm prá bầm ra so. Ấy lỡ dương kết dột à bì nạ ní thừa chiếc nhóm rộp bỏ dương. Kết được nè hỏi. Bồ rò tàng bồn nét có bán đà chốn từ krọng đàm thân nốt. Rồi có ní dây thá. Dưỡng mình đừng chia thớ đôi mà tê. Bồ rò pì nét có bàn tộp một bánh thá. Áo lục ơi. Lúc dột xâm bút nút trốn. Nâng có rọ bò lúc mình nẹ mùi trốn. Hỏi cho tiền oi tấn bì kháng rõm nhóm nâng tùm lạc luốn từ lời xâm bút nụ. Bồ rò bồ nét đạp hỏi có bán thơ tàm bịa bồ rò pì nét sạch hỏi. Bồ rò pì nét có bàn tùm lạc luốn. Một chóm xâm bút nụ. Bồ rò bồ nét có tổng kịch có bà khní sạp nên nâng cần lấy ọ tư. Bồ rò pì nét đừng thá nẹ tặng bồ nẹ ní sạp hỏi cô phải nè. Lù giúp miên tè dì chà mà nét bắt đầy cốt mình ấy. Từ thừa trong cá bồ rò pì nét có bán nôm khnia sánh mọi bồ rò tông bè có bà tặng bồ nét. Dột từ đá nợ lứa riêng hát tè nụ. Hỏi có nóm khnia rốt bát tư. Lục bật lãng dê cháp nhẹ bị đế. Trình từ lục mốt kháng krái. Khơi khmoi nú hỏi nhẹ brớt thá. Dí khmoi ở với một sạp nền ní. Thà hỏi có ô khmoi nú mùi mà đón. Dột từ đạ khổng té. Hỏi dốt khmoi nú. Một rốn xâm bột số dột đạ nơi kháng krái té. Dùng túi thá bắt đầy slap. Hỏi có đà từ rốt nẹ srốt. Ôi kế chui dột từ cóp. Nẹ srốt một chui dột mọi nút từ cóp. Hỏi trò lóp một tè vinh. Lù sạch lãng dê chát vừa đôi một tiết. Prap kê thá bắt đầy khluôn trò lọc một vinh. Nẹ srốt kê có chui tiết. Lù khán sạch lãng dê vừa đôi ni mà đồng tiết. Tòa ta group mòi tặng bồn nẹ ni. Nẹ srốt có cực khnia tha. Ấy lấy bụi dưỡng từ lốp vì khmoi nú. Krành lố khmoi nú vì ngớp làng vệnh mà đồng tiết. Hỏi có bán nôm khnia. Từ chám nợ phở đại dô khmoi nú từ cọp. Lù pro lốp lãng. Tá bắt đầy dì nú có bán o ong cố. Rúi con cô trò lóp bì trong cá một dột ong cố xí. Lì năng mùi phóng. Một đó protea nâng bộ nẹ srốt đa kê chạm nú. Kê sài thá. Còn dưới một tiết hơi. Kê có bán nôm khnia đình vì ta nú. Ta nú có sài thá. Nhóm tê. Nhóm một bì trong cá. Kê thá ấy sạp tờ hỏi một vánh buồn bạm đón. Ôi ta kê lòng bá. Kê cầu vì ta nút tòa ta sạp bát tư. Khpơm ách chi đầm rấy. Khpơm cái đấy làng trồng chơi. Rướng. Khpơm ách chi đầm rấy. Khpơm cái đấy làng trồng thân áo. Bạn một đó tì bánh chóp. Sốm o cun. Áp sẵn tiến xôm chún đường. Mà nú lụp.
កាលពីព្រៃនេះមានរឿងមួយថាមានកុមារីម្នាក់អាយុ14ឆ្នាំម្ដាយប្រាថ្នាឲ្យទៅជីកដំឡូងក្មេងនេះរៀបចប់រួចស្រេចចេញដំណើរដើរទៅរកដំឡូងដើរទៅដល់ព្រៃធំមានដំបូកមួយមានរោងជ្រៅនាងកុមារីនេះក៏ទៅជីកដំឡូងនៅជើងដំបូកនោះហើយក៏របូតផ្លែចបជ្រុះធ្លាក់ក្នុងរូងនោះនាងមិនដឹងធ្វើដូចម្តេចក៏ស្រែកប្រកាសថាលោកណាអ្នកណាអើយជួយយកផ្លែចបឲ្យខ្ញុំបានទេខ្ញុំនឹងសងគុណលោកស្រែកតែប៉ុណ្ណេះក៏មានខ្លាចាស់មួយដំបៅក្បាលរុយបែងដងកើចុះក៏ក្រេចចេញពីក្នុងព្រៃមកប្រាប់ទៅនាងនោះថានាងតានឹងយកឲ្យបាននៃផ្លែចបនោះតែបើតាយកបានតាគ្រាន់តែឲ្យនាងឯងរកចៃឲ្យតាបានហើយតាមិនបាច់យកគុណពីចៅទេនាងឮខ្លាថាដូច្នេះក៏និយាយទៅវិញថាអោលោកតាអើយឲ្យតែលោកតាជួយយកឲ្យបានចុះខ្លាក៏ចូលទៅយកផ្លែចបបានពីក្នុងរូងទៅឲ្យនាងហើយឲ្យនាងរកចៃឲ្យនាងនោះក៏ទៅយកបន្លាមកឆ្កឹះដង្កូវនៅក្នុងដំបៅក្បាលខ្លាក៏ចេះតែសួរនាងថានាងដំបៅតាស្អុយឬក្រអូបដំបៅនោះស្អុយណាស់ប៉ុន្តែនាងឆ្លើយប្រាប់ទៅវិញថាក្រអូបណាលោកតាខ្លាក៏ចេះតែសួរនាងចេះតែថាក្រអូបលុះឆ្កឹះដង្កូវអស់ទៅខ្លាបាត់ឈឺបាត់រមាស់ហើយក៏និយាយប្រាប់នាងថាណែនាងមកណាចាំតានឹងដាក់ដំឡូងឲ្យនាងនោះក៏បានទៅប្រមូលដំឡូងពីខ្លាដែលខ្លាឲ្យខ្លាក៏ដាក់សុទ្ធតែមាសប្រាក់ចូលទៅក្នុងបង្វិចរបស់នាងរួចចងមាត់បង្វិចនោះជាប់ឲ្យទៅនាងរួចប្រាប់នាងនោះថានាងយកបង្វិចនេះទៅផ្ទះហៅបងប្អូននាងមកជុំបិទទ្វារឲ្យជិតសឹមបើកវានាងនោះលាខ្លាហើយក៏បានដើរទៅដល់ផ្ទះហើយក៏បានហៅបងប្អូនមកជុំគ្នារួចក៏បើកបង្វិចនោះដល់បើកទៅមើលឃើញសុទ្ធតែមាសនិងប្រាក់ចែកគ្នាលុះយូរបន្តិចទៅដឹងទៅដល់ស្រីឯទៀតដែលមានកូនក្រមុំស្រីនោះក៏បានបញ្ជាកូនក្រមុំថាហងឯងមើលកូនគេទៅជីកដំឡូងបានមាសប្រាក់យកមកចែកបងប្អូនគេហងឯងទៅជីកបានតែដំឡូងគ្មានបានខ្មោចអ្វីទេថ្ងៃក្រោយស្រីនោះក៏បានប្រើឲ្យកូនទៅជីកដំឡូងលុះបានទៅក៏ជួបប្រទះនឹងខ្លាដូចនាងមុនទៀតហើយក៏ធ្វើជាជ្រូកចបដូចនាងមុននោះដែរហើយនាងក៏និយាយថាលោកណាយកចបឲ្យខ្ញុំបានខ្ញុំនឹងសងគុណលោកខ្លាលឺហើយក៏បានទៅជួយរើសចបនាងរួចក៏ឲ្យនាងជួយចាប់ដង្កូវឲ្យខ្លាក៏បានសួរដូចពីមុនថានាងដំបៅតាស្អុយឬក្រអូបនាងនោះក៏ឆ្លើយថាស្អុយណាស់ខ្លាលឺដូច្នេះហើយក៏ថានាងទៅយកបង្វិចមួយមកតានឹងដាក់មាសប្រាក់ឲ្យនាងក៏បានទៅយកបង្វិចមកឲ្យខ្លាចាប់សុទ្ធតែពោះវែកដាក់ពេញបង្វិចហើយឲ្យទៅនាងនោះរួចប្រាប់ថានាងយកទៅផ្ទះហៅបងប្អូនមកជុំបិទទ្វារឲ្យជិតសឹមបើកនាងនោះក៏បានទៅដល់ផ្ទះហើយក៏ប្រាប់ម្ដាយមានអារម្មណ៍ត្រេកអរណាស់ក៏បានឲ្យបងប្អូនមកជុំគ្នារួចក៏បិទទ្វារបន្ទាប់មកក៏បើកបង្វិចនោះមើលពស់វែកក៏បានចេញមកពីក្នុងបង្វិចនោះរួចចឹកមនុស្សទាំងអស់នោះស្លាប់អស់ទៅ
cho cháu trong liếp rèn bắt thôn tây rướng menu lốp bạn một đò tí bên chọc xuống o cùn